បងប្អូនលេង Facebook រាល់ថ្ងៃបងប្អូនមានដឹងអត់ថាយើងអាចឆាតទៅរកបុគ្គលិក Facebook បានឬក៏ឆាតទៅរក support គេបានដើម្បីក្នុងគោលបំណងណាមួយដែលបងប្អូនចង់ឲ្យខាង support គេជួយដោះស្រាយយើងដូចជាមានបញ្ហា account Facebook ឬក៏បញ្ហា page ផ្សេងៗដូច្នេះវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបនៃការឆាតទៅរក support នៅក្នុងគោលបំណងណាមួយដែលយើងចង់ឲ្យខាងគេជួយដោះស្រាយដូច្នេះចំណុចទី1ដែលបងប្អូនត្រូវមានគឺ account Facebook បងប្អូនគឺត្រូវតែមានស្នើ blue tick បែបនេះទី2 account Facebook បងប្អូនគឺត្រូវតែនៅ boost បានបាទដែលត្រូវ boost បានបន្ទាប់ពីយើងភ្ជាប់ជាមួយនឹងការស្នើ blue tick បែបនេះហើយអញ្ចឹងដើម្បីឆាតទៅ support ឬក៏តំណាក់តំណងទៅបុគ្គលិក Facebook បានបងប្អូនចូលទៅក្នុង profile របស់យើងមកខាងស្ដាំដៃបាទបើសិនជាទូរស័ព្ទ Android នៅខាងលើបើសិនជាទូរស័ព្ទ iPhone នៅខាងក្រោមខាងស្ដាំដៃអញ្ចឹងបងប្អូនធ្វើការចូលមកបន្ទាប់មកបងប្អូនធ្វើការអូសទៅក្រោមបងប្អូននឹងឃើញពាក្យថា support បាទកន្លែងនេះហើយដែលជាកន្លែងដែលយើងអាចឆាតទៅបុគ្គលិក Facebook បានដើម្បីឲ្យបុគ្គលិក Facebook ដោះស្រាយនៅបញ្ហាផ្សេងៗដែលបងប្អូនមានអញ្ចឹងគឺបងប្អូនធ្វើការចុចមកបាទនៅត្រង់ចំណុចនេះបើសិនជា account Facebook បងប្អូនมันមានស្នើ blue tick ទេនៅពេលដែលបងប្អូនចុចទៅគឺអត់មានអីទេបាទគឺมันអាចមានប៊ូតុងconnect to with agent នេះបែបនេះទេគឺអត់មានកន្លែងទេណាបងប្អូនតែបើសិនជា account Facebook បងប្អូនមានស្នើ blue tick ទៅនៅពេលដែលបងប្អូនចុចកន្លែង chat support មិញមកគឺវានឹងចូលកន្លែងនេះហើយនឹងមានពាក្យថា connect with agent អញ្ចឹងដើម្បីឆាតជាមួយបុគ្គលិក Facebook បានបងប្អូនធ្វើការចុចពាក្យថា connect with agent កន្លែងនេះមកបន្ទាប់មកដល់កន្លែងនេះគឺបងប្អូនមុននឹងឆាតទៅបុគ្គលិក Facebook បងប្អូនត្រូវដឹងសិនថាតើបងប្អូនចង់ឲ្យ Facebook គឺជួយដោះស្រាយអ្វីបងប្អូនឥឡូវឧទាហរណ៍ថាខ្ញុំមានបញ្ហាមួយគឺ Facebook របស់ខ្ញុំមួយទៀតគឺវា disable បាទវាខូចដែលបងប្អូនដឹងហើយមួយរយៈនេះឬក៏បងប្អូនដែលមានបញ្ហាខូច disable Facebook នេះរយៈពេលយូរហើយมันតាន់ឃើញមកវិញគេមកដែរតែយើងអត់តាន់មកបងប្អូនអាចសាកធ្វើវិធីនេះបានដើម្បីឆាតជាមួយនឹង Facebook អញ្ចឹងនៅត្រង់ចំណុចនេះគឺបងប្អូនសរសេរមកជាភាសាអង់គ្លេសអំពីបញ្ហាបងប្អូនដើម្បីឲ្យគេជួយដោះស្រាយឥឡូវឧទាហរណ៍ថាខ្ញុំចង់ឲ្យ Facebook ជួយដោះស្រាយបញ្ហា account Facebook ខ្ញុំ disable អញ្ចឹងយើងត្រូវសរសេរអំពីបញ្ហាយើងមកប្រាប់គេណាយើងដាក់មក hello Facebook my account was disable បាទ disable late help me បាទយើងសេបែបហ្នឹងមក please help me បន្ទាប់ពីយើងសរសេរបែបហ្នឹងហើយនៅពេលដែលវាបាត់សញ្ញាក្រហមហើយមានន័យថា Facebook វាបង្ហាញថាអូខេគ្រប់ពាក្យដែលយើងត្រូវសរសេរផ្ញើទៅ